បាទនេះជាចកូងខ្លាធំផ្នែកខាងលើផ្នែកខាងលើបាទចកូងលើ6អ៊ុនជាងណាគាត់នឹងដាក់ដល់កង់បន្តែបដាក់នៅគៀននេះវាឃើញ6អ៊ុនជាងណាគេឡើង6អ៊ុនតាមចូល6អ៊ុនកន្លះបាទមួយឆ្នោត2ហើយតាន់សូមផ្ដាំហើយណាផ្ដាំហើយថាអឺពេលដែលប្រសិទ្ធីហើយបារមីហើយតាហ៊ានចូលបន្ទប់ទឹកដឹងតែប្រេះហើយណាមាច់ដុតដែកក្តៅឬបំជុលយកទៅចាក់ទេវាមិនហុយផ្សែងវាមិនរបកទេប៉ុន្តែគ្រាន់តែផ្ដាំអញ្ចឹងថាតានដល់ប្រាក់ផ្ដាំមកហើយតាហ៊ានប៉ះស្រីពេជ្រាស្រីខូចនាំយកមកដេកពាក់លើខ្លួនដឹងតែប្រេះមកហើយប្រេះហើយអាហ្នឹងរបស់សុតសុតដឹងហ่ะសាច់ឆ្កែនេះឯងណាសัตว์ពោះដើកអីពេញផ្សេងណាក្រោមស្នួរក្រោមអីហ្នឹងប្រយ័ត្នប្រយែងខ្លះណាព្រមចដើអីមិនអីហ่ะក្រុមស្នួរយ៉ាងលូនក្រុមស្នួរហ្នឹងណាហើយទុកចោលអត់ថែប្រេងហ្នឹងក៏ចឹងដែរលាបជូតប្រេងថែពួកបារមីកាន់តាហ៊ានចូលបន្ទប់ទឹកឆ្អេះឆ្អាប់ដឹងតែប្រេះហ្មងចង់សាកលុំមើលដល់ណាចែកពីបងម្នាក់ដែលគាត់ទាល់ថាវិការមែនតើណាបងធនាគារហ្នឹង360ហ្នឹងណាអស់ហើយបងប្អូនណាតកំងរចង់ដឹងសាករទៅតានដៅប្រាក់អត់ចង់បានអីទេចង់បានតែបច្ច័យបន្តិចពេលគុណធិបាទេហើយនឹងភាពជឿជាក់ណែមើលគាត់ដាក់ទៅឃើញណាឃើញណានៅនេះហ่ะស្នាមឃើញចាល់ប្រហែល6ហ៊ុនជាងអរគុណជូនពរអ្នកយកទៅថែសាណាថែសាម្ចាស់ថែសាអ្នកដែលគាត់ជាយកទៅប្រពោជានឹងយកទៅពាក់នឹងឯកាពីសំណុកសុខសប្បាយរកស៊ីមានបានតិចជុំជំរំច្រើនពីតានដៅប្រាក់សូមអរគុណ